បាទសួស្តីដល់បងប្អូនសាសានុសិស្សថ្នាក់ទី10ទាំងអស់គ្នាបាទវិលជួបជាមួយនឹងលោកគ្រូជាថ្មីនៅលើបណ្ដាញសង្គម YouTube បាទតាមរយៈ Channel Mass បាទChannel Mass គឺជា Channel ដែលបង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្រតាមបណ្ដាញ YouTube បាទអញ្ចឹងក្នុងថ្ងៃនេះដែរលោកគ្រូនឹងលើកយកមេរៀនរូបវិទ្យាថ្នាក់ទី10បាទជំពូកទី1មេកានិកជូនដល់បងប្អូនដើម្បីរៀនទាំងអស់គ្នាតោះសម្រាប់មេរៀនថ្ងៃនេះដែរយើងតមេរៀនទី1ចលនាត្រង់ហើយយើងរៀនថ្ងៃនេះគឺចលនាទម្លាក់សេរីបាទដើម្បីដឹងថាតើចលនាទម្លាក់សេរីជាចលនាដូចម្ដេចហើយក្នុងចលនាទម្លាក់សេរីហ្នឹងលំហាត់ឬក៏រូបមន្តវាមានដូចម្ដេចខ្លះតោះយើងចូលរួមតាមដានទស្សនាវីដេអូមួយនេះឲ្យចប់ទាំងអស់គ្នាតោះបាទទម្លាក់សេរីបាទទម្លាក់សេរីជាចលនាត្រង់ប្រែប្រួលស្មើតាមទិសឈរបាទអញ្ចឹងកាលណាយើងនិយាយពីទម្លាក់សេរីយើងនិយាយពីចលនាប្រែប្រួលត្រង់តាមទិសឈរបាទអញ្ចឹងចលនាប្រែប្រួលត្រង់តាមទិសឈរហ្នឹងឧទាហរណ៍ដូចជាធ្លាក់មកក្រោមឬក៏យើងបោះអីឡើងលើប៉ុន្តែការបោះការធ្លាក់ហ្នឹងគឺវាតាមទិសឈរអាហ្នឹងហើយគេហៅថាទម្លាក់សេរីបាទអញ្ចឹងក្នុងចលនាទម្លាក់សេរីចលនាចុះក្រោមជាចលនាស្ទុះស្មើអញ្ចឹងពេលដែលអង្គធាតុធ្លាក់ពីលើមកក្រោមគឺចលនាបែបហ្នឹងគេហៅថាចលនាស្ទុះស្មើហើយបើសិនជាវាផ្លាស់ទីឡើងទៅលើវាជាចលនាយឺតស្មើឧទាហរណ៍ដូចជាយើងបោះដំបោះដំបាល់មួយទៅលើអញ្ចឹងកាលណាបោះទៅដំបាល់ធ្វើចលនាយឺតទៅយឺតទៅយឺតទៅរហូតដល់ល្បឿនវាស្មើសូន្យវាក៏ធ្លាក់មកវិញអញ្ចឹងចលនាទៅលើគឺជាចលនាយឺតស្មើហើយចលនាមកក្រោមជាចលនាស្ទុះស្មើបាទនេះបាទអង្គធាតុធ្លាក់មកក្រោមជាចលនាស្ទុះស្មើដោយសារតែវាធ្លាក់ស្របជាមួយនឹងទិសដៅរបស់ដែនមកដែនទំនាញរបស់ផែនដីយើងណាហើយបើយើងបោះឡើងលើវាផ្ទុយគ្នាអញ្ចឹងនាំឲ្យចលនាយើងគឺយឺតស្មើហើយណាបើយើងបោះឡើងលើបាទឥឡូវយើងមើលសមីការក្នុងចលនាទម្លាក់សេរីបាទទី1គឺយើងនិយាយពីសន្ទុះសន្ទុះ A របស់យើងគឺស្មើ Z ករណីដែលចលនាយើងចុះក្រោមហើយ A របស់យើងអាចស្មើដក Z នៅពេលដែលចលនារបស់យើងឡើងលើកាលណាយើងបោះអង្គធាតុឡើងលើគឺវាមានទិសដៅផ្ទុយពីទិសដៅសន្ទុះទំនាញផែនដីអញ្ចឹង Z របស់យើងគឺយើងមានសញ្ញាដកហើយចលនាវាជាចលនាយឺតស្មើណាបាទចំពោះល្បឿនក្នុងទម្លាក់សេរីវិញគឺ v ស្មើ zt + v 0ចំពោះកម្ពស់ក្នុងទម្លាក់សេរីវិញគឺ y ស្មើ1ភាគ2 zt + v 0t + y 0បាទសូមបញ្ជាក់ថា y នេះបើសិនយើងតាំងដល់អក្សរហាស់ក៏បានដែរអញ្ចឹងយើងអាចនិយាយបានថាហាស់ស្មើ1ភាគ2 zt + v 0t + h 0វិញណាបាទចំពោះទំនាក់ទំនងគ្មានពេលក្នុងចលនាទម្លាក់សេរីគឺ v ការ៉េដល់ v 0ការ៉េស្មើ 2z កតា y ការ៉េដល់ y 0បាទអញ្ចឹងការសរសេររូបមន្តនេះគឺយើងសន្និដ្ឋានថាចលនាវាជាចលនាស្ទុះស្មើករណីធ្លាក់មកក្រោមបើសិនជាវាធ្វើបោះឡើងលើបើសិនជាអង្គធាតុយើងផ្លាស់ទីឡើងលើគឺ z របស់យើងគឺមានសញ្ញាដកណាបាទ
អេក្រិចរបស់យើងនឹងគេហៅថាជាកម្ពស់កម្ពស់របស់យើងគឺមានខ្នាតគិតជាម៉ែត្រអេក្រិច0ជាកម្ពស់ដើមមានខ្នាតគិតជាម៉ែត្រដូចគ្នាតេគឺជារយៈពេលមានខ្នាតគិតជាវិនាទីដែលយើងតាមដល់អក្សរអេវ0គឺជាល្បឿនដើមមានខ្នាតគិតជាម៉ែត្រក្នុង1វិនាទីហើយវគឺជាល្បឿនស្រេចមានខ្នាតគិតជាម៉ែត្រក្នុង1វិនាទីបាទទាំងអស់នេះគឺជាសមីការឬក៏រូបមន្តក្នុងចលនាតុល្យសេរីដើម្បីអនុវត្តលំហាត់បានឥឡូវនេះយើងបានរូបមន្តមួយចំនួនហើយនៅក្នុងចលនាតុល្យសេរីអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់អំពីចលនានេះយើងអនុវត្តលំហាត់តោះបាទលំហាត់ទី1អង្គធាតុ1ធ្លាក់ពីកម្ពស់1ដល់ដីក្នុងរយៈពេល2វិនាទីដោយគ្មានល្បឿនដើមចលសន្និមត់ចលនានេះជាចលនាតុល្យសេរីបន្ទាប់មកគេឲ្យយើងគិតនីកកម្ពស់ធ្លាក់ខល្បឿនដល់ដីកល្បឿនមធ្យមហើយគេឲ្យយើងយកសេស្មើ10 SE បាទអញ្ចឹងក្នុងលំហាត់នេះដែរគេប្រាប់រយៈពេលគឺយើងតាំងដល់អក្សរ T ស្មើ2វិនាទីហើយគេថាគ្មានល្បឿនដើមកាលណាគេនិយាយថាគ្មានល្បឿនដើមគឺមានន័យថា V0 គឺស្មើ0អញ្ចឹងលំហាត់នេះប្រាប់ T ប្រាប់ V0 ហើយប្រាប់ Z បន្ទាប់មកគេឲ្យយើងរកកម្ពស់ធ្លាក់ជាការពិតណាស់កម្ពស់ធ្លាក់យើងតាំងដល់អក្សរ E ក្រិចអញ្ចឹងក៏គេឲ្យយើងរក E ក្រិចខគេឲ្យយើងរកល្បឿនគឺរក V ហើយគគេឲ្យយើងរកល្បឿនមធ្យមគឺមានន័យថារក Vm បាទតោះក៏ដើម្បីគេនេះរកកម្ពស់គឺយើងរក E ក្រិចអញ្ចឹងដើម្បីរក E ក្រិចគឺយើងអាចរកតាមរូបមន្តចំឡើយក៏គេនេះកម្ពស់ដែលអង្គធាតុធ្លាក់តាមរូបមន្ត E ក្រិចស្មើ1ភាគ2 ZT ក្រិចបូក V 0T បូក E ក្រិច0ជាការពិតណាស់លំហាត់នេះយើងស្គាល់ V0 ហើយស្គាល់ Z ហើយស្គាល់ T អញ្ចឹងដើម្បីរក E ក្រិចយើងប្រកាសជារកតាមរូបមន្តកម្ពស់តលៈសេរីយើងគឺ E ក្រិចស្មើ1ភាគ2 ZT ក្រិចបូក V0T បូក E ក្រិច0ឥឡូវនេះយើងយកលេខចុះចូលតោះតែ T របស់យើងគឺស្មើ2វិនាទី V0 ស្មើ0ហើយ E ក្រិច0យើងគឺស្មើ0អញ្ចឹងនាំមក E ក្រិចរបស់យើងគឺស្មើ1ភាគ2 1ភាគ2ដដែលគុណជាមួយនឹង Z Z យើងជួបលេខ10គុណជាមួយនឹង T ការ៉េ T គឺ2លើកជាការ៉េបូក V0 V0 យើង0គុណជាមួយនឹង T T យើងគឺ2បូក E ការ៉េ0 E ការ៉េ0យើងគឺ0តោះអញ្ចឹងយើងមើលនេះ0គុណឲ្យ2គឺបាន0អញ្ចឹង1កំណាត់នេះគឺ0អស់ហើយយើងមិនបាច់គណនាវាទៀតទេ2លើកជាការ៉េបាន4 4គុណឲ្យ10បាន40 40ចែកឲ្យ2គឺបាន20បាទដូចនេះកម្ពស់ដែលអង្គធាតុធ្លាក់គឺ Y ស្មើ20ម៉ែត្របាទនេះគឺជាដំណោះស្រាយលំហាត់ទី1កបាទឥឡូវនេះយើងចូលដល់ខខគេឲ្យយើងគិតនេះល្បឿនធ្លាក់ដល់ដីគឺមានន័យថារក V ហើយដើម្បីរក V គឺយើងអាចរកតាម V ស្មើ ZT បូក V 0បាទអញ្ចឹង Z ស្មើ10យើងស្គាល់ T ស្មើ2វិនាទីយើងស្គាល់ V 0ស្មើ0អញ្ចឹងយើងបានV ស្មើ Z Z យើងគឺ10គុណជាមួយ T T យើងគឺ2ហើយបូកជាមួយ0បាទអញ្ចឹង2 10ដង20 20បូក0គឺបាន20ហើយខ្នាតល្បឿនគិតជាម៉ែត្រក្នុង1វិនាទីដូចនេះល្បឿនធ្លាក់ដល់ដីរបស់យើងគឺ V ស្មើ20ម៉ែត្រក្នុង1វិនាទីបាទមកដល់ពេលនេះចម្លើយលំហាត់ទី1ខត្រូវបានបញ្ចប់បាទសម្រាប់លំហាត់ខគេសួររកមួយទៀតគឺសួររកល្បឿនមធ្យម
ចឹងដើម្បីរកល្បឿនមធ្យមគឺមានន័យថារក VM ហើយដើម្បីរក VM គឺស្មើ D ចែកឲ្យ T បានប៉ុន្តែ T របស់យើងគឺស្មើ2វិនាទីហើយ D របស់យើងគឺជាចម្ងាយចចម្ងាយចពេលនេះគឺជាចម្ងាយចតាមទិសឈរចឹងចម្ងាយចតាមទិសឈរគឺជាកម្ពស់ដែលអង្គអាទិត្យធ្លាក់គឺស្មើ20ម៉ែត្រចឹងយើងបាន V ស្មើ D លើ T D យើងជួសដល់លេខ20 T យើងជួសដល់លេខ2ចឹង20ចាក់2គឺបាន10ខណៈល្បឿនគិតជាម៉ែត្រក្នុង1វិនាទីដោយនេះអង្គអាទិត្យធ្លាក់ដោយល្បឿនមធ្យម V ស្មើ10ម៉ែត្រក្នុង1វិនាទីបាទសម្រាប់ពេលនេះយើងលំហាត់ទី1ត្រូវបានបញ្ចប់បាទយ៉ាងម៉េចដែរបងប្អូនតាមតាន់ឬទេលំហាត់នេះបាទលំហាត់នេះគឺជាលំហាត់ដែលដោះស្រាយតាមរូបមន្តទាំងស្រុងតែម្ដងណាឲ្យតែបងប្អូនចាំរូបមន្តចាំគ្នានចាំទំហំនីមួយនីមួយនោះបងប្អូននឹងដោះស្រាយលំហាត់នេះបានដោយថុយបាទតោះដើម្បីកាន់តែច្បាស់ទៀតយើងចូលមួយលំហាត់ទៀតតោះបាទលំហាត់ទី2អង្គធាតុមួយធ្លាក់ពីកម្ពស់80ម៉ែត្រដោយគ្មានល្បឿនដើមសមអសនមថាចលនានេះជាចលនាទម្លាក់សេរីគណីកល្បឿនដល់ដីខរយៈពេលធ្លាក់កល្បឿនមធ្យមហើយឲ្យយើងយក z ស្មើ10 se ដដែលបាទអញ្ចឹងសម្រាប់លំហាត់នេះគេប្រាប់កម្ពស់គឺប្រាប់ y ស្មើ80ម៉ែត្រហើយគេថាអត់មានល្បឿនដើមមានន័យថា v 0គឺស្មើ0អញ្ចឹងគេឲ្យយើងគណនាល្បឿនដល់ដីល្បឿនដល់ដីគេមានន័យថារូប v អញ្ចឹងយើងដឹងថា v ស្មើ at + v 0ប៉ុន្តែយើងអត់ស្គាល់ t ទេអញ្ចឹងលំហាត់នេះมันអាចរកល្បឿនតាមរយៈរូបមន្ត v ស្មើ at + v 0បានទេប៉ុន្តែយើងស្គាល់កម្ពស់អញ្ចឹងកាលណាស្គាល់កម្ពស់យើងអាចរកល្បឿនធ្លាក់ដល់ដីតាមរយៈរូបមន្តទំនាក់ទំនងគ្មានពេលអញ្ចឹងដើម្បីកុំឲ្យខាតពេលចាំឡើយក៏គណនាល្បឿនធ្លាក់ដល់ដីអញ្ចឹងតាមរូបមន្តទំនាក់ទំនងគ្មានពេលគឺ v ការ៉េដល់ v 0ការ៉េស្មើ 2z កថា y ដល់ y 0បណ្ដាយើងមើលនេះ v 0ស្មើ0ណា y 0ស្មើ0ទៀតបាទនេះ v 0ស្មើ0 y 0ស្មើ0ណាអញ្ចឹងនាំឲ្យមកអង្គខាងនេះនៅសល់តែ v ការ៉េទេហើយអង្គខាងនេះបាត់ y 0ហើយគឺនៅសល់តែ 2z y ទេយើងសរសេរអញ្ចឹងគឺដើម្បីឲ្យយើងងាយទាញរក v ណាបាទ v 0ស្មើ0យើងកាត់ចោលទៅ y 0ស្មើ0យើងកាត់វាចោលទៅបាទអញ្ចឹងយើងចង់បាន v យើងបំបត្តិការ៉េចោលណាអញ្ចឹងដើម្បីបំបត្តិការ៉េចោលគឺយើងបំពាក់រឹសបាទចឹងនាំមក v គឺស្មើរឹសនៃ 2z e ក្រាច់រឹស2 2ដែរ z យើងជួសលេខ10ដោយលេខ10 e ក្រាច់យើងជួសលេខ80អញ្ចឹងស្មើរឹសនៃ8 2ដង16ហើយ02អញ្ចឹងចេញពីរឹស16ចេញពីរឹសបាន4ហើយ02ចេញពីរឹសបាន01អញ្ចឹងសរុបចុងក្រោយមកដូចនេះល្បឿនធ្លាក់ដល់ដីរបស់យើងគឺ v ស្មើ40ម៉ែត្រក្នុង1វិនាទីបាទនេះគឺជាចម្លើយលំហាត់ទី2កជាបន្តចូលលំហាត់ខខគេឲ្យយើងគណនារយៈពេលធ្លាក់ដល់ដីអញ្ចឹងដើម្បីគណនារករយៈពេលធ្លាក់ដល់ដីគឺមានន័យថារកតេហើយដើម្បីរកតេយើងស្គាល់វេជាស្រេចអញ្ចឹងតេមាននៅក្នុងវេណាអញ្ចឹងវេស្មើ z តេបូកវេ0ប៉ុន្តែកូដបំណងយើងចង់បានតេអញ្ចឹងកាលណាយើងចង់បានតេយើងត្រូវការបោះវេ0ចេញv 0នៅពេលនេះវាជាប់សញ្ញាបូកនៅពេលនិយាយដែរយើងបោះចេញគឺដក z ក៏យើងត្រូវបោះវាចេញដែរ z ជាប់សញ្ញាគុណនៅពេលដែលយើងបោះចេញចែក
អញ្ចឹងយើងបានតេរបស់យើងគឺស្មើ v ដក v 0ចែកឲ្យ z បានបន្តមកយើងរកបំប្រាប់ដើម្បីជួសជុល v របស់យើងគឺស្មើ40ម៉ែត្រក្នុង1វិនាទីដែលយើងរកឃើញក្នុងករណីក v 0គឺស្មើ0ហើយ z យើងស្មើ10ចឹងនាំឲ្យ t របស់យើងគឺស្មើ40ដក0ចែកឲ្យ10បានអញ្ចឹង t របស់យើងគឺស្មើ4វិនាទីដូចនេះរយៈពេលធ្លាក់ដល់ដីគឺ t ស្មើ4វិនាទីបាទនេះគឺជាចម្លើយ ខ បាទហើយឥឡូវនេះយើងនឹងសល់មួយទៀតគឺចម្លើយ គ គគេឲ្យយើងគណនាលម្អិតមធ្យមអញ្ចឹងដើម្បីគណនារកលម្អិតមធ្យមគឺមានន័យថារក vm ហើយ vm របស់យើងគឺស្មើ d ចែកឲ្យ t d ពេលនេះគឺជាកម្ពស់ទន្លាក់សេរីគឺស្មើ y ក្រិចស្មើ80ម៉ែត្រហើយ t របស់យើងតម្រូវឃើញឲ្យមិញគឺ4វិនាទីបានអញ្ចឹងយើងបាន v ស្មើ80ចែក4ហើយស្មើ20ខ្នាតគិតជាម៉ែត្រក្នុង1វិនាទីដូចនេះអង្គធាតុយើងធ្លាក់ដោយល្បឿនមធ្យម v បាន v នេះគឺយើងតាំងដោយ vm ទៅគឺស្មើ20ម៉ែត្រក្នុង1វិនាទីបានយើងតាំងដោយ vm ទៅណាបានអញ្ចឹងសម្រាប់លំហាត់ទី2បានបញ្ចប់ដោយបរិបូរបាទបងប្អូនអាចយល់បានទេមានបញ្ហាបងប្អូនអាចខមមិនសួរខាងក្រោមបានណាបាទសម្រាប់ចុងម៉ោងណាយើងមានលោកគ្រូមានលំហាត់ស្រាវជ្រាវមួយជូនបងប្អូនបាទនេះគឺជាលំហាត់ស្រាវជ្រាវរបស់យើងបាទគេថារូបធាតុមួយធ្លាក់ដោយល្បឿនដើម10ម៉ែត្រក្នុង1វិនាទីពេលដល់ដីវាមានល្បឿន60ម៉ែត្រក្នុង1វិនាទីសន្និមត់ចលនានេះជាចលនាទម្លាក់សេរីគេឲ្យយើងគណនារយៈពេលធ្លាក់កម្ពស់ធ្លាក់ហើយនៅល្បឿនមធ្យមណាអញ្ចឹងគេប្រាប់ v ដើមគឺ v 0ស្មើ10 v 0ស្មើ10ហើយ v ស្មើ60គេឲ្យយើងគណនារយៈពេលអញ្ចឹងដើម្បីគណនារយៈពេលគឺរត់ t ហើយដើម្បីគណនាកម្ពស់ធ្លាក់គឺរត់ h ហើយដើម្បីគណនារកល្បឿនមធ្យមគឺរត់ vm សម្រាប់ការគណនារករយៈពេលគឺរត់ t មាននៅក្នុង v ណាអញ្ចឹងដើម្បីរក t យើងសេរមុន v មកគឺមានបាន t ហើយហើយកាលណាស្គាល់ t យើងអាចរកកម្ពស់ទម្លាក់សេរីបានហើយហើយកាលណាស្គាល់កម្ពស់យើងអាចរកល្បឿនមធ្យមបានហើយណាបាទបាទសូមអរគុណដែលបានចូលរួមទស្សនាវីដេអូមេរៀនមួយនេះបាទសូមអរគុណណាសូមជម្រាបលាបាយបាយសំណាងល្អគ្រប់គ្រប់គ្នា